សូមគោរពជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបានសូមជូនព័ត៌មានថ្មីៗទាន់ហេតុការណ៍សុខសមាវតីចូលរោងការព្រឹកមិញជាមួយនឹងបរិសង្ហាម្នាក់មុននឹងឈានទៅដល់នៃការរាយរាប់ប្រាប់ព័ត៌មាននេះលម្អិតសូមជួយ Subscribe និង Like ដើម្បីទទួលបាននូវចំណេះដឹងនិងព័ត៌មានថ្មីៗពី Channel ខ្ញុំបានតារាសម្ដែងអ្នកនាងសុកសុមាវតីកំពុងតារាសម្ដែងស្រីឆ្នើមជាមួយរូបនៅកម្ពុជានឹងមានចរិតក្រមិចក្រមាមគួរឲ្យស្រឡាញ់ខ្នាញ់សពថ្ងៃនេះត្រូវបានមហាជនសង្កេតថាពិតជាមមាញឹកជាមួយនឹងវិស័យសិល្បៈដោយតែងតែមានវត្តមានក្នុងនាមបាទក្នុងនាងនៅក្នុងខ្សែភាពយន្តនិងសម្ពោធពាណិជ្ជកម្មជាច្រើនយ៉ាងណាមិញនៅថ្ងៃនេះអ្នកនាងបានធ្វើឲ្យអ្នកគាំទ្រជាច្រើនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយរូបភាពជាមួយនឹងរៀបការដែលបានបង្ហោះនៅសកម្មភាពសុខសុមាវតីក្នុងឈុតកូនក្រមុំចូលរោងការជាមួយនឹងបរិសង្ហាម្នាក់ដោយខាងកូនកំឡោះបានសរសេរថាក្តីស្រមៃខ្លាយទៅជាការពិតទីបំផុតបានកាន់ដៃអាយដល់ចូលរោងជ័យកំភ្លេចចូលរួមទាំងអស់គ្នានៅថ្ងៃមង្គលការរបស់ពួកយើងទាំងពីសុកសមាវតី13កក្កដា2018អរគុណសម្អាងការពិធីមង្គលក្រោយពីបានបង្ហោះសាររួមបាទនឹងរូបភាពបែបនេះមានមហាជនជាច្រើនបានចោទជាសំណួរថាជាការពិតដែរឬទេដែលសុកសមាវតីពិតជាចូលរោងការឬមួយក៏គ្រាន់តែជាឈុតមួយនៅក្នុងរឿងថ្មីប៉ុន្តែក៏មានការអះអាងពីអ្នកគ្រប់គ្រងថានេះគ្រាន់តែជាឈុតសម្ដែងតែប៉ុណ្ណោះដោយកូនកំឡោះនោះត្រូវបានគេស្គាល់ថាជាវិធីករនៅស្ថានីយ៍ទូរទស្សន៍ឈ្មោះសុកចាន់នីបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like Channel ខ្ញុំបាទសូមអរគុណនិងសូមគោរពលា